បន្ទី5ខាងបបតវត្តហ្នឹងគាត់ណាទៅយកសំខាន់ទៅគេប្រសងហ្នឹងគាត់ណោះណោះអត់ណាតាមផ្លូវទៅវត្តឆ្លងស្ពានបាឡេនេះនេះកន្លែងសាខាងឆ្លងស្ពានលេសាលេសាណែបបតណាអេនេះបបតណាតើមកមក3នាក់ណាកូនអូចាំអ៊ំពូមីងចាំមើល channel របស់ប៉ាប៉ាខ្ញុំមកចុះទៅ Facebook ចុះទៅ YouTube របស់ប៉ាខ្ញុំណាប៉ាប៉ាខ្ញុំមួយម៉ាក់ខ្ញុំនាំទៀតទៅលេងទៅយកចង្ហាន់ទៅប្រគេនព្រះសង្ឃឡើងនៅវត្តទៀងក្លៀងជូនលោកយាយលោកតាកងកងហើយនឹងតែគេទៀតមកទួតដល់មកបងមកណាកូនអូនឹងតនេះមច្ឆាដល់មុំមួយនេះមច្ឆាអាយស៊ីតាមផ្លូវទៅវត្តមានតាំងពតទីផុតមកដល់វត្តហ្មងណែវត្តគៀងក្លៀងហ่ะវត្តឯកេវត្តមង្គលសេរីហៅវត្តគៀងក្លៀងបាទហ្មងមកគេបត់ចូលវត្តដែរតែនេះទឹកពុទ្ធបរិស័ទច្រើនណាស់ណាផតមកដល់វត្តហាមកផ្លែអង្គកង3ជួងមកផ្លែណាហើយហ្នឹងតែនងហ្នឹងមានពុតបោសមកជ្រើណាណាហ្នឹងហ្នឹងហើយនៅក្នុងបើវិញវត្តណាទីជាចូលជនឡើងតាមមានកន្លែងញ៉ាំតោទៀតដែររឹបប្រាប់ញ៉ាំតោញ៉ាំឡានគុំទៅមានគេលក់ឈុំទៀតណាតែដៃឈុំអំបាត់ស្វែងទេអូអាយ៉ាអំបាត់ស្វែងអមែនមិនដឹងដល់ទៅអូដល់ចំណតហើយយេបាទឥឡូវយើងទៅដល់ពួតហើយពួតទៀងក្លៀងនៅខាងសកលបាយើងបាទឥឡូវយើងឡើងទៅរបស់បាទដូចជាគេចាត់ទៅសំបាណាបាទបន្ទី5បាទបន្ទី5មកដល់ហើយពេលពួតតាមពួតអត់ដល់បាទណាស់វត្តណាស់បងប្អូនបងឡានអស់គ្នាបាទឡើងទៅលើដើម្បីរាប់បាទប្រគេនទៅខាងប្រសងវ៉ាវប៉ុន5ទៅប្រគេនក្លៀងបងប្អូនបងសាក់ឡើងតាឡើងណាyou
ើមតាហ្នឹងហ្នឹងពួកសត្វច្រើនហ្នឹងហ្នឹងI'm gonna make it.